បញ្ហារបស់យើងគឺរដ្ឋអំណាចលោកហ៊ុនសែនគណៈបកកណ្ដាលអំណាចសប្ដាហ៍ថ្ងៃគេវាយយើងខ្លាំងមែនទែនគេធ្វើបាបយើងខ្លាំងមែនទែនមិនដែលរករឿងយើងកំចាត់យើងរបៀបហ្នឹងដល់កម្រិតហ្នឹងឯងគេចាប់ប្រធានយើងដាក់គុកគេរំលាយគណៈបកយើងគេប្លន់តំណែងពីយើងគេគម្រាមកំហែងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិទូទាំងប្រទេសយើងមិនអាចធ្វើអីបានយើងប្រតាត់រតាយនិយាយឲ្យចំទៅសូម្បីតែតាក់តងគ្នាក៏ពិបាកតាក់តងគ្នាទៀតមិនដឹងទៅណាទៅណាមកណាបាត់ហើយរត់ពួនគេចខ្លួនធ្លាប់នៅនេះឥឡូវទៅនៅនោះអញ្ចឹងយើងជួបការលំបាកមែនទែនយើងត្រូវតែរកដំណោះស្រាយដែលគេវាយយើងយើងទ្រមយើងទុនស្ទើរតែដួលប៉ុន្តែមិនឲ្យដួលទេត្រូវតែពង្រឹងកម្លាំងពង្រឹងស្មារតីឈរឲ្យជាប់ហើយរកកម្លាំងបន្ថែមមកទប់ទល់អ្នកខ្លះថាបដោយអ៊ីចឹងទៅគង់តែយើងរឹងមាំឡើងវិញថ្ងៃក្រោយដោយមិនចាំបាច់ធ្វើអីគង់តែយើងខ្លាំងឡើងវិញតើយើងឈ្នះឡើងវិញបដោយឲ្យគេធ្វើអីធ្វើទៅប៉ុណ្ណាប៉ុណ្ណឹងហើយនៅតែប៉ុណ្ណឹងបានហើយមិនបាច់ធ្វើអីថ្មីទេគិតអ៊ីចឹងខុសមកបើបើយើងមិនរកដំណោះស្រាយយើងមិនរកវិធីណាមួយដើម្បីរើបំរាស់ពង្រឹងកម្លាំងយើងឡើងវិញឲ្យយើងមានលទ្ធភាពធ្វើការតស៊ូឡើងវិញពេលនោះយើងនឹងជួបប្រឈមនឹងគ្រោះថ្នាក់ហើយនិយាយឲ្យចំខ្ញុំហ៊ាននិយាយថាគណៈបកយើងនឹងសាបសូន្យបើយើងនៅស្ងៀមអញ្ចឹងវិធីរបស់គេនយោបាយរបស់គេគេធ្វើឲ្យយើងកាន់តែទន់ឡើងទន់ឡើងដោយសារគេប្រកាសថាយើងខុសច្បាប់យើងក្បត់ជាតិគេចាប់គ្នាយើងដាក់គុកចាប់តាំងពីប្រធានដាក់គុកតំណាងយើងថ្នាក់ដឹកនាំគណៈបកយើងគ្រប់ជាន់ថ្នាក់រត់តាត់រតាយអ្នកណាសម្រាប់អីកើតពេលនោះប្រជារាអ្នកធ្លាប់គ្រប់គ្រងយើងមើលយើងយូរយូរទៅអស់សង្ឃឹមថាមិនដឹងទៅណាមកណាមិនដឹងតើណាធ្វើអីមិនដឹងតើណាដឹកនាំមិនដឹងតើណាសម្រាប់យើងចេះតែប្រកាសថាអត់អីទេអត់អីទេមិនមែនអត់អីទេបងប្អូនធន់ណាអញ្ចឹងហើយបានជាមួយនឹងសហការីអ្នកគាំទ្រគណៈបកសង្គ្រោះជាតិដូចគ្នាយើងទើបតែបានជួបជុំគ្នាប្រហែលថ្ងៃចុងក្រោយនេះយើងសម្រេចថាត្រូវតែរកមធ្យោបាយណាមួយត្រូវតែរកដំណោះស្រាយណាមួយដើម្បីលើកទឹកចិត្តអ្នកគាំទ្រគណៈបកសង្គ្រោះជាតិដែលឥឡូវកំពុងតែរងាកំពុងតែតែលតោលកំពុងតែស្រពិចស្រពិលស្រពិចស្រពិលពីអនាគតគណៈបកសង្គ្រោះជាតិឲ្យពួកគេធ្វើអីឲ្យពួកគេចាំអីឲ្យពួកគេសង្ឃឹមអីអញ្ចឹងហើយបានយើងសម្រេចឲ្យកំពុងតែរៀបចំឲ្យសុំឲ្យបងប្អូនចូលរួមជួយគិតគូរហើយសម្រេចឲ្យគ្រប់គ្រងទាំងអស់គ្នាចលនាសង្គ្រោះជាតិបងប្អូនចង់សួរថាចលនាសង្គ្រោះជាតិតើវាខុសពីគណៈបកសង្គ្រោះជាតិយ៉ាងម៉េចហើយចលនាសង្គ្រោះជាតិនឹងអាចជួយគណៈបកសង្គ្រោះជាតិយ៉ាងម៉េចហេតុផលមានច្រើនប៉ិនសំខាន់សំខាន់ជាងគេមានដូចតទៅ1ចលនាសង្គ្រោះជាតិគឺជាក្របខ័ណ្ឌថ្មីមួយដើម្បីរក្សានិងពង្រឹងកម្លាំងរបស់យើងមិនឲ្យខ្ចាត់ខ្ចាយមិនឲ្យគេមានលេសតាមដានធ្វើបាបដូចនៅក្នុងជួរគណៈបកសង្គ្រោះជាតិពីព្រោះក្របខ័ណ្ឌថ្មីជាចលនានេះគឺគ្មាននរណាប៉ះពាល់បានទេគ្មាននរណារំលាយបានទេសូម្បីតែរំលាយលើกระดาษក៏មិនអាចរំលាយបានដែរពីព្រោះមិនមែនជាគណៈបកបានទៅចុះឈ្មោះឲ្យក្រសួងមហាផ្ទៃទទួលស្គាល់ឲ្យគេអាចរំលាយទៅវិញអត់ទេចលនានេះគឺទលំទលាយចលនានេះគឺបាត់បែតាមស្ថានភាព
អត់មាននរណាអាចធ្វើអីយើងបានទេចលនានៅតែចលនាមិនមែនដូចគណៈបកទេអញ្ចឹងយើងនឹងបន្តសកម្មភាពយើងក្នុងក្របខ័ណ្ឌចលនាប៉ុន្តែចលនាសង្គ្រោះជាតិនិងគណៈបកសង្គ្រោះជាតិគឺនិយាយឲ្យចំទៅតែមួយទេឆន្ទៈតែមួយឧត្តមគតិតែមួយគោលដៅតែមួយគឺសង្គ្រោះជាតិអញ្ចឹងបានឈ្មោះដូចគ្នាមួយឈ្មោះគណៈបកសង្គ្រោះជាតិមួយឈ្មោះចលនាសង្គ្រោះជាតិប៉ុន្តែកាលៈទេសៈតម្រូវពេលនេះក្រោយគេរំលាយគណៈបកសង្គ្រោះជាតិយើងត្រូវតែងើបឡើងវិញតាមរូបភាពណាថ្មីដែលគេមិនអាចប៉ះពាល់យើងបានគឺតាមរូបភាពចលនាហើយចលនានេះយើងអាចធ្វើសកម្មភាពខ្លាំងជាងគណៈបកទៀតបើយើងធ្វើសកម្មភាពជាគណៈបកអបមាថានៅជាគណៈបកយើងមិនអាចអំពាវនាវឲ្យប្រជារាស្ត្របះបោឲ្យប្រជារាស្ត្រងើបឈរឲ្យប្រជារាស្ត្រធ្វើបាតកម្មឲ្យប្រជារាស្ត្រប្រជាពលរដ្ឋជាពិសេសកម្មករធ្វើកតកម្មឥឡូវនរណាហ៊ានអំពាវនាវអញ្ចឹងក្នុងជួរគណៈបកសង្គ្រោះជាតិនឹងច្បាស់គេរអរឿងខ្លាំងមែនទែនគឺគណៈបកមិនអាចទេហើយជាពិសេសអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធឲ្យកងកម្លាំងប្រដាប់អាវុធឈរខាងប្រជារាស្ត្រកុំឈរខាងជនផ្ដាច់ការអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធទាហាននគរបាលដែលចេញមកពីប្រជារាស្ត្រខ្មែរដូច្នេះកងកម្លាំងប្រដាប់អាវុធមិនត្រូវស្ដាប់បញ្ជាពួកជនប្រជាទៅបាញ់ប្រហារទៅសម្លាប់ប្រជារាស្ត្រពេលណាប្រជារាស្ត្រលោកតវ៉ាដោយសន្តិវិធីទាមទារសេរីភាពទាមទារលទ្ធិប្រជាធិបតេយ្យតាមរយៈបាតកម្មដោយសន្តិវិធីគឺមិនត្រូវបាញ់ប្រហារមិនត្រូវសម្លាប់ពលរដ្ឋខ្មែរស្លូតត្រង់ទេអត់មានកំហុសអីទេក្រតែទាមទារសេរីភាពទាមទារលទ្ធិប្រជាធិបតេយ្យទាមទារយុត្តិធម៌មានខុសអីហើយទាមទារដោយអហិង្សាថែមទៀតអញ្ចឹងយើងនឹងធ្វើសកម្មភាពបំផុសបំផុលឲ្យកងកម្លាំងប្រដាប់អាវុធគឺមិនធ្វើតាមបញ្ជាពួកជនប្រជាឲ្យឈរខាងប្រជារាស្ត្រការពារប្រជារាស្ត្រវិញសេចក្តីអំពាវនាវបែបហ្នឹងគណៈបកសង្គ្រោះជាតិមិនអាចធ្វើបានទេអញ្ចឹងស្ថានភាពវានៅតែដដែលហ៊ុនសែនជិះសេះលែងដៃនៅតែធ្វើបាបរាស្ត្រតាមចិត្តបើយើងមិនអាចរើបំរាស់បានហើយមិនចេះរើបំរាស់តែចលនាសង្គ្រោះជាតិនេះគឺនឹងអនុញ្ញាតឲ្យយើងធ្វើសកម្មភាពផ្សេងផ្សេងក្នុងនោះមានការអំពាវនាវឲ្យប្រជារាស្ត្រងើបឈរកុំអោនឲ្យគេជន់កុំឲ្យគេជន់យើងកុំឲ្យគេធ្វើបាបយើងដូចសប្ដាហ៍ទៀតយើងត្រូវតែរកផ្លូវណាមួយរើបំរាស់ហើយអ្នកដែលបំផុសបំផុលនាំមុខដឹកនាំគឺចលនាសង្គ្រោះជាតិម្យ៉ាងវិញទៀតចលនាសង្គ្រោះជាតិនឹងមានអ្នកគ្រប់គ្រងច្រើនជាងមុនទៀតជាពិសេសអ្នកគ្រប់គ្រងថ្មីបងប្អូននឹងឃើញបន្តិចទៀតនេះមានតំណាងសង្គមស៊ីវិលអង្គការក្រៅរដ្ឋាភិបាលអង្គការសិទ្ធិមនុស្សអង្គការសិទ្ធិដីធ្លីអង្គការបរិស្ថានសហជីពកម្មករអ្នកសារព័ត៌មានគឺច្រើនវិជ្ជាឋានពីមុនគេមិនអាចចូលជាសមាជិកគណៈបកណាមួយទេពីព្រោះសង្គមស៊ីវិលហើយគណៈបកដាច់ពីគ្នាមិនអាចធ្វើជាសមាជិកគណៈបកទេតែបើធ្វើជាសមាជិកចលនាបានពីព្រោះចលនានេះអត់មានទៅដណ្ដើមអំណាចពីនរណាទេចលនានេះគឺក្រំតែទាមទារឲ្យមានការបោះឆ្នោតត្រឹមត្រូវសេរីយុត្តិធម៌ចំហដោយមិនប្រកាន់បកពួកមិនប្រកាន់និន្នាការនយោបាយការបោះឆ្នោតនេះគឺបោះឆ្នោតសេរីទូលំទូលាយប្រជារាស្ត្រលោកបោះឆ្នោតខាងណាឲ្យគេបោះឆ្នោតខាងនោះទៅមិនត្រូវរៀបរៀងមិនឲ្យគណៈបកនេះចូលរួមឲ្យតែគណៈបកកាន់អំណាចឲ្យបកពួកចូលរួម
ការបោះឆ្នោតបែបហ្នឹងមិនមែនការបោះឆ្នោតសេរីយុត្តិធម៌ទៅលំទៅលាយឯណាការបោះឆ្នោតលេងសើចចង្អៀតផ្ដាច់ការអញ្ចឹងចលនាហ្នឹងគាត់ទៅទៀមទាឲ្យមានការបោះឆ្នោតសេរីយុត្តិធម៌ត្រឹមត្រូវអញ្ចឹងហើយមជ្ឈដ្ឋានទាំងអស់ក្នុងចំណោមប្រជារាស្ត្រខ្មែរទាំងអស់គឺអាចចូលរួមគ្រប់គ្រងចលនាហ្នឹងទៀមទាសិទ្ធិសេរីភាពពេញលេញជូនប្រជារាស្ត្រខ្មែរជាពិសេសសិទ្ធិសេរីភាពក្នុងការជ្រើសរើសគណៈបកណាក៏ដោយដែលយើងពេញចិត្តគឺជ្រើសរើសអនាគតវាសនារបស់យើងបើយើងទុកចិត្តយើងជឿជាក់ឬមេដឹកនាំណាគណៈបកណាបោះឆ្នោតចលនានេះទៀមទាឲ្យមានការបោះឆ្នោតដោយយុត្តិធម៌គឺឲ្យគណៈបកណាក៏ដោយជាពិសេសគណៈបកសង្គ្រោះជាតិបានចូលរួមអញ្ចឹងចលនាសង្គ្រោះជាតិនេះខ្មែរយើងគ្រប់មជ្ឈដ្ឋានហើយអន្តរជាតិគេគ្រប់គ្រងទៀតបើឲ្យអន្តរជាតិមកគ្រប់គ្រងគណៈបកណាមួយគេមិនអាចគ្រប់គ្រងទេប៉ុន្តែគ្រប់គ្រងឲ្យមានការបោះឆ្នោតតាមបែបបទប្រជាធិបតេយ្យនឹងគេអាចគ្រប់គ្រងអញ្ចឹងចលនានេះនឹងមានការគ្រប់គ្រងទលំទលាយជាងគណៈបកសង្គ្រោះជាតិទាំងពីសង្គមស៊ីវិលទាំងពីមជ្ឈដ្ឋានខ្មែរនានាដែលមិនអាចគ្រប់គ្រងគណៈបកណាមួយគេមកគ្រប់គ្រងចលនានេះបានហើយអន្តរជាតិដែលមិនអាចគ្រប់គ្រងគណៈបកណាមួយគេមកគ្រប់គ្រងចលនានេះបានពីព្រោះចលនានេះគាត់ទៅទៀមទាគោរពសិទ្ធិសេរីភាពប្រជាពលរដ្ឋក្នុងនោះមានការសម្រេចវាសនារបស់ខ្លួនដោយខ្លួនឯងតាមរយៈការបោះឆ្នោតអញ្ចឹងយើងឃើញផលប្រយោជន៍ថាចលនានេះគឺជួយគណៈបកសង្គ្រោះជាតិហើយពីព្រោះគណៈបកសង្គ្រោះជាតិមានប្រជាប្រិយភាពហើយយើងមិនចាំបាច់ទៅឃោសនាឲ្យគណៈបកសង្គ្រោះជាតិទេយើងក្រន់តែធានាឲ្យគណៈបកសង្គ្រោះជាតិដោយគណៈបកណាដតេទៀតមានសិទ្ធិចូលរួមក្នុងការបោះឆ្នោតហើយបើគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតត្រឹមត្រូវពេលណាគណៈបកសង្គ្រោះជាតិឈ្នះហើយនេះជារឿងមួយទៀតឲ្យគណៈបកសង្គ្រោះជាតិឈ្នះទៅប៉ុន្តែយើងក្រន់តែបើកផ្លូវឥឡូវនេះគេបិទផ្លូវមិនឲ្យគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតផងនឹងឈ្នះមិនមែនបានចូលរួមក្នុងការបោះឆ្នោតផងនឹងអញ្ចឹងទួលនីតិយើងក្រន់តែបើកផ្លូវហើយគណៈបកសង្គ្រោះជាតិមិនអាចបើកផ្លូវខ្លួនឯងបានទេវាគេរំលាយហើយដូចគេចាប់មេយើងដាក់គុកគេធ្វើឲ្យយើងរត់តតាយតែយើងធ្វើការឲ្យម៉េចយើងទៅទៀមទាយ៉ាងម៉េចតែតាមរយៈចលនានេះអ្នកប្រជាធិបតេយ្យអ្នកស្នេហាជាតិអាចធ្វើការបានដើម្បីបើកផ្លូវឲ្យមានការបោះឆ្នោតត្រឹមត្រូវហើយយើងមិនចាំបាច់និយាយបន្ថែមទេបើបោះឆ្នោតត្រឹមត្រូវគឺឲ្យគណៈបកសង្គ្រោះជាតិឈ្នះដូច្នេះសូមយល់ឲ្យច្បាស់ថាចលនានេះមិនមែនមានបំណងបំបែកគណៈបកសង្គ្រោះជាតិមិនក៏មានចលនាផងគណៈបកផងផ្ទុយទៅវិញជួយគ្នាយោងគ្នាក្នុងកលៈទេសៈដែលគណៈបកមិនអាចធ្វើអីកើតតើតែចលនាជួយគណៈបកបើកផ្លូវឲ្យគណៈបកហើយសូមបញ្ជាក់ថាមុននឹងចូលរួមក្នុងការបោះឆ្នោតចលនាទៀមទាឲ្យដោះលែងលោកកឹមសុខាក្នុងឋានៈជាប្រធានគណៈបកសង្គ្រោះជាតិឲ្យដោះលែងអ្នកទោសមនសិការទាំងអស់ពីព្រោះមិនមែនមានតែថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិទេមានអ្នកដែលជាប់គុកជាតំណាងសង្គមស៊ីវិលណាដូចអ្នកស្រីទេពវណ្ណីរឿងដីធ្លីរឿងបង្កក់គាត់ទៀមទារឿងដីធ្លីប្រជាពលរដ្ឋអញ្ចឹងចលនាយើងត្រូវតែទៀមទាឲ្យដោះលែងដោះលែងទេបានីដោះលែងអ្នកដែលគ្រាន់តែតវ៉ាជួយប្រជាពលរដ្ឋរកយុត្តិធម៌ជូនប្រជាពលរដ្ឋរឿងដីធ្លីរឿងព្រៃឈើរឿងផ្ទះសម្បែងរឿងអីហ្នឹងយើងត្រូវដោះលែងទាំងអស់អ្វីដែលហៅថាអ្នកទោសមនសិការអញ្ចឹងយើងទាមទារឲ្យដោះលែងលោកប្រធានកឹមសុខាឲ្យដោះលែងអ្នកទោសមនសិការទាំងអស់ទាមទារឲ្យប្រជាពលរដ្ឋខ្មែរមានសិទ្ធិសេរីភាពពេញលេញឡើងវិញ
សូមឲ្យលុបចោលវិធានការប្រមាណខែប្រមាណឆ្នាំចុងក្រោយនេះដែលគៀបសង្កត់ប្រជារាស្ត្របំផិត20បិទកសែតបិទអង្គការនានាបិទវិឈុបិទអីហ្នឹងគឺឲ្យបើកឡើងវិញឲ្យដំណើរការឡើងវិញហើយគៀមជាឲ្យមានការបោះឆ្នោតត្រឹមត្រូវហើយសូមបញ្ជាក់ទៀតថាយើងគ្រាន់តែឲ្យគណៈបកសង្គ្រោះជាតិមានសិទ្ធិចូលរួមក្នុងការបោះឆ្នោតទេប៉ុន្តែរឿងដតីទៀតជារឿងគណៈបកសង្គ្រោះជាតិអ្នកនេះគេមកចូលរួមគាំទ្រចលនានេះគេមិនមែនជាគណៈបកសង្គ្រោះជាតិទេពីដើមមកគេគ្រាន់តែចង់ឲ្យប្រជារាស្ត្រខ្មែរមានសិទ្ធិសេរីភាពបោះឆ្នោតបោះឆ្នោតឲ្យគណៈបកណាស្រែងចិត្តហើយយើងនឹងគាំទ្រដល់មានដំណោះស្រាយហើយយល់ឃើញថាគណៈបកណាគេរៀបចំយ៉ាងម៉េចឲ្យគេចូលរួមក្នុងការបោះឆ្នោតទៅចំពោះយើងគឺលោកកឹមសុខាជាប្រធានគណៈបកសង្គ្រោះជាតិដល់ដែលពេលគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតហើយអ្នកដែលគ្រប់គ្រងចលនានឹងពិសេសអ្នកដែលមកពីគណៈបកសង្គ្រោះជាតិយើងនឹងវិលត្រឡប់ទៅគណៈបកសង្គ្រោះជាតិវិញទៅដឹកនាំឬទៅជោគជ័យជាមួយគណៈបកសង្គ្រោះជាតិអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិទាំងអស់និងការងារចលនាយើងបេសកកម្មយើងចប់ពេលហ្នឹងចលនានឹងរំលាយខ្លួនឯងពពោះចលនាមិនមែនតួនាទីជាគណៈបកទៅប្រកួតប្រជែងជាមួយគណៈបកណាថ្មីទេក្នុងអារម្មណ៍យើងគណៈបកដែលយើងចង់ឲ្យឈ្នះគឺគណៈបកសង្គ្រោះជាតិតែយើងចង់ឲ្យគណៈបកសង្គ្រោះជាតិមានសិទ្ធិចូលរួមក្នុងការបោះឆ្នោតពេលណាគណៈបកសង្គ្រោះជាតិមានសិទ្ធិចូលរួមក្នុងការបោះឆ្នោតហើយមានការបោះឆ្នោតត្រឹមត្រូវហើយតួនាទីបេសកកម្មចលនាយើងចាប់ឲ្យយើងវិលត្រឡប់ទៅគណៈបកសង្គ្រោះជាតិវិញទាំងអស់គ្នាដើម្បីជួយឲ្យគណៈបកសង្គ្រោះជាតិឈ្នះឆ្នោត